ចូលបងប្អូនអើយចូលទៅក្នុងផ្ទះរកអត់ឃើញឥឡូវលេងលេងមកមកមកសមបបកនឹងជាងផ្ទះជុំជុំជុំយ៉ាអីតំណងមកវាទៅនេះបូលយាយចេះគប់ទៀតយ៉ាហាត់ហ្នឹង ស្មាត់ប្រសិទ្ធ ស្មាត់ប្រសិទ្ធទេអូដុំដុំបានពីណាដុំ ពីមេក្រាន់ អូមេធីមក្រាន់ឲ្យហ៎ ធៀម សុំមើលដុំអូយដុំនេះមិនក្រោម100ទេនេះឯដងដងដងពីណាឲ្យដង 100សេនណា ដងដងពីណាឲ្យឲ្យ អឺដងឧបត្ថម្ភដោយអឺនាយកើកើ យីសិតនាយកើកើទៀតអូម៉នេះអូលោកឯងលោកដងកើកើដុំក្រាន់ជុំនិយាយលេងលេងលេងយ៉ាងហ្នឹងបើហ្នឹងហើយត្រៀមត្រៀមចុះបេសកកម្មនោះណា នេះតំបន់ប្រសិទ្ធនេះ តំបន់ប្រសិទ្ធបណ្ដោយនេះអូអាទឹកដៃទឹកដៃនេះស្មាត់ស្មាត់ប្រសិទ្ធហ្នឹង ប្រសិទ្ធ អីចូលក្នុងផ្ទះទៅរកមើលអត់ឃើញហើយឥឡូវហើយមកសមសទូចសតបបកឯណានៅជាហៀងផ្ទះឯនេះអូលេងហើយមកទូច ចាំមកហូបត្រីបបក ចាំហូបជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទភោជនីយដ្ឋាននេតស្បៃម្ហូបឆ្ងាញ់ឥឡូវនេះគឺថាយើងមានរៀបចំមុខម្ហូបម៉នុយថ្មីថ្មីមកឲ្យបងប្អូនតាមការសន្យាព្រោះអីបងប្អូនយើងឲ្យតែគាត់មកទិញកោដុតម្ដងម្ដងក៏តែសួរថាអូនអើយមានមីឆាទេមានបាយឆាទេមានអីផ្សេងផ្សេងទេ OK ឥឡូវនេះខ្ញុំបាទនេតស្បៃគឺថារៀបចំបាទម៉នុយថ្មីជាមួយចុងភៅរបស់ខ្ញុំគឺថាចេញមកនេះបងប្អូនធានាទាំងរសជាតិបាទធានាទាំងគុណភាពបាទអនាម័យខ្ពស់ជូនបងប្អូនហ្មង ហាងខ្ញុំមកលើបងប្អូនណាបើកចាប់ពីម៉ោង2រសៀលតទៅតោះអញ្ចឹងកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរតើមនុយថ្មីនឹងមានអីខ្លះតើបងប្អូនអញ្ចឹងមុខម្ហូបរបស់យើងមុខមនុយថ្មីនេះគឺថាយើងមានបាត់ស៊ុបសាច់អាំងបងប្អូនសាច់អាំងទឹកកាពិបាទស៊ុបត្រីក្រហមងៀតគោងៀតកបីបាទមានដូចជាបាយឆាមីឆាអីគឺថាបាទហ្វឺទឹកពូអីគឺថាមានមួយសេតចឹងបងប្អូនអាចមករកបាត់ហូបបានបាទនៅបាត់ភោជនីយដ្ឋានរបស់ខ្ញុំបាទនេះស្បៃម្ហូបឆ្ងាញ់ដែលមានទីតាំងនៅបាទតមុខនឹងច្រកចូលផ្សារបរិយជូវ៉ា2ការរៀបចំថ្មីនេះគឺខ្ញុំរៀបចំមកមកស្អាតជូនបងប្អូនមកប៉ុណ្ណាបាទតុកកៅអីអីផ្សេងផ្សេងវិញគឺថារៀបចំមកគឺបងប្អូនអង្គុយមកស្រឡះមកស្រឡះមាត់ហ្មងបាទអញ្ចឹងបងប្អូនដែលចូលចិត្តបាទស៊ុបសាច់អាំងបាទសាច់អាំងទឹកកាពិបាទឬក៏បាទបាយឆាមីឆាបាទក៏ដូចជាងៀតគោងៀតកបីអីផ្សេងផ្សេងដែលមានរសជាតិឆ្ងាញ់ឆ្ងាញ់កុំភ្លេចបាទនេស្បៃម្ហូបឆ្ងាញ់គឺថាធានាជូនទាំងរសជាតិទាំងគុណភាពបាទអនាម័យឲ្យជូនបងប្អូនមួយសេតហ្មងបាទអញ្ចឹងបញ្ជាក់ជូនបងប្អូនមួយសារទៀតយើងបើកលក់ចាប់ពីម៉ោង2រសៀលតទៅទីតាំងបាទនៅបាទភោជនីយដ្ឋាននេស្បៃម្ហូបឆ្ងាញ់ដែលទាល់មុខជាមួយនឹងផ្លូវចូលបាទបរិយឈូវ៉ា2នឹងតែម្ដងបាទផ្សារបរិយឈូវ៉ា2តែម្ដងអរគុណច្រើនបងប្អូនចង់បានមុខម្ហូបឆ្ងាញ់ឆ្ងាញ់កុំភ្លេចភោជនីយដ្ឋាននេស្បៃម្ហូបឆ្ងាញ់។